Ready? Yes. ជាសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកដល់ព្រឹត្តិការណ៍បើកបរសាកល្បងរថយន្ត Ford ដ៏ធំប្រចាំឆ្នាំហើយដែលធ្វើឡើងនៅបុរីអូគីដេផ្លូវជាតិលេខ 6A ចាប់ពីថ្ងៃទី6ទី7និងទី8នេះតទៅអញ្ចឹងចាំមើលខាងក្នុងថាមានអីគេខ្លះតោះអញ្ចឹងពេលចូលមកដល់បងប្អូនត្រូវមកកន្លែងចុះឈ្មោះដើម្បីចុះឈ្មោះយកខ្សែដៃពាក់ថាបងប្អូនត្រូវតេស្តឡាន model មួយណា តទៅពីចុះឈ្មោះហើយយើងបានខ្សែដៃមួយដែរដោយសារថ្ងៃនេះជាថ្ងៃដំបូងនៃកម្មវិធីយើងមានជើងឯកប៉ុណ្ណឹងឡានរបស់យើងទាំង3នាក់ឡើងទៅបើកកម្មវិធីនៅលើឆាកជាមួយនឹងថ្នាក់ដឹកនាំផ្សេងផ្សេងៗក្រៅពីហ្នឹងយើងក៏មាន booth សម្រាប់តាំងឡានជូនបងប្អូនទាំងអស់គ្នាដើម្បីទស្សនាផងដែរបន្ទាប់ពីតេស្តឡានហើយបងប្អូនអាចអញ្ជើញមើលឡានថ្មីថ្មីរបស់យើងនៅខាងស្តង់នេះបាន បងប្អូនដែលប្រើប្រាស់រថយន្ត Ford ក៏អាចយករថយន្ត Ford របស់បងប្អូនមកត្រួតពិនិត្យនៅនេះដែលឥតគិតថ្លៃរហូតដល់63ចំណុចចុះ ឥឡូវដល់វគ្គឧបសគ្គរបស់យើងហើយយើងឆ្លងកាត់គ្រប់ឧបសគ្គហ្មងតាំងឡើងតួខ្ពស់ឡើងជញ្ជាំងចុះផ្លូវផុកហើយសម្រាប់ការចុះទឹកក៏មិនណយដែររហូតដល់8ទឹកហ៎ហើយការបកបោទាំងអស់ហ្នឹងសុទ្ធតែមានជាងជំនាញរបស់យើងនៅជាមួយភ្ញៀវទាំងអស់ ដោយសារតែនៅពេលដែល test drive ហើយយើងមានការចាប់តុក្កតាយើងមានបង្វិលកមានអីទៀតអញ្ចឹងមកមើលភ្ញៀវសំណាងនិយាយទៅភ្ញៀវដំបងតែសំណាងចាប់បានតុក្កតាចូលមកជួបផ្ទាល់ទាំងអស់គ្នាជំរាបសួរបង បាទជំរាបសួរ ចាបងបងមិញតេស្តឡានអីគេបង ខ្ញុំមិញតេស្តឡាន Everest Everest OK ហើយមិនដែរបងតើតជាមួយការ test drive ខ្ញុំ អូល្អ performance ល្អហើយខ្ញុំជឿថាវាមានគុណភាពល្អថ្ងៃខ្ញុំក៏ប្រើឡានប្រភេទ Everest ហ្នឹងដែរ OK បងចាហើយមិញឃើញថាសំណាងបានតុក្កតាទៀតបង បានតុក្កតាទៀតចាប់កាក់គេឲ្យពីរកាក់ខាងក្រុមហ៊ុនឲ្យពីរកាក់ខ្ញុំចាប់បានកាក់ទី1គឺខ្ញុំចាប់បានតុក្កតាហ្មងតែគាត់ថាកាក់ទី2ខ្ញុំចាប់អត់បានខ្ញុំបានតែសំណាងវាមិនទាន់មានដល់ដែរ តែសំណាងមានចង់ថា50%ដែរបង 50%បាទ អញ្ចឹងអរគុណច្រើនបងមិនមែនបងអាចអញ្ជើញបងប្អូនបងមកទៅតាក់ទងជាមួយនឹង performance របស់ឡានអីផ្សេងៗមិនមែនតែ Everest ទេបងគ្រប់ឡានទាំងអស់ បាទ យើងមានការ test drive ដែរ បាទ ចា OK បងអញ្ចឹងអរគុណច្រើនបងចា ដល់វគ្គនេះខ្ញុំត្រូវពាក់មួកសុវត្ថិភាពដោយសារតែខ្ញុំឡើងតេស្ត high speed off road ត្រូវក្លឹបក្លាប់និយាយទៅផ្លូវឧបសគ្គរបស់យើងមិនណយទេពាក់មួកប៉ុណ្ណឹងពាក់ខ្សែក្រវ៉ាត់ប៉ុណ្ណឹងហើយនៅតែបុកគ្នាតតបានបើនិយាយពីអារម្មណ៍ខ្ញុំពេលហ្នឹងវិញភ័យក៏ភ័យអក៏អរំភើបក៏រំភើបបើបងប្អូនបានអញ្ជើញមកតេស្តកុំភ្លេចប្រាប់ខ្ញុំផងថាអារម្មណ៍របស់បងប្អូនមិនដែរបើបងប្អូនចង់បានបទពិសោធន៍ការបើកបរ off road ណាបងប្អូនមកអត់ខុសទេ បន្ទាប់ពីតេស្តឡានហើយខ្ញុំនាំបងប្អូនមកមើលស្តង់ដែលគេលក់ផលិតផលខ្មែរវិញម្ដងអញ្ចឹងនៅក្នុងស្តង់នេះគឺគេលក់ច្រើនមុខមែនតើមិនថាចំណីចំណុកមិនថាអីវ៉ាន់ប្រើប្រាស់ទឹកអប់អីយើងមានគ្រប់សពបែបយ៉ាងហ្មងកៅអៅមួកអីក៏មានដែរអញ្ចឹងយើងគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាហើយវគ្គចុងក្រោយនេះដល់វគ្គអ្នកលក់ចាប់តុក្កតាហើយ បើតាមខ្ញុំមើលគេណាគេឲ្យហេចាគេឲ្យធ្វើអញ្ចេះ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 2 3 OK ចាំបានទៀតចប់ហេហេបានអត់នោះ